សម្រាប់បងប្អូនដែលចង់ចុះឈ្មោះបាទបងប្អូនអាចចូលក្នុង website នេះបានគ្រាន់តែសរសេរឈ្មោះថា hybrid បាទ travel.com បាទបងប្អូនចូលតាមហ្នឹងទៅឃើញ download មកហ្នឹងបាទនៅពេលដែល load ចុះមកហើយគឺយើងបាទអូសមកក្រោមមកយើងឃើញពាក្យ create new account បាទយើងចុចលើពាក្យនេះទៅបាទយើងចេញទាំងមួយទៀតបាទដើម្បីឲ្យយើងសរសេរឈ្មោះនិង email បាទបន្ទាប់ពី email មកគឺ phone number ហ្នឹងគឺលេខទូរស័ព្ទហើយនិងលេខកូដបាទបាទ password នេះគឺបំពេញតាមបែបបទតាមហ្នឹងទាំងអស់បាទបន្តមកទៀតគឺយើងដាក់ទីតាំងដែលយើងកំពុងរស់នៅបាទបើយើងនៅក្នុងពេញដាក់ពេញទៅបើយើងនៅខេត្តណាយើងដាក់ខេត្តនោះទៅបាទហើយមួយទៀតក្រោមក្រោមគឺ password ហ្នឹងគឺយើងបង្កើតលេខកូដតាមលេខកូដខ្លួនឯងបាទគឺយើងបង្កើត Facebook គឺមានលេខកូដផ្ទាល់ខ្លួនអញ្ចឹងណាបាទបន្ទាប់ពីយើងរៀបចំចុះឈ្មោះនិង password អីរួចហើយគឺយើងមានត្រឡប់ខាងក្រោមហ្នឹងគឺយើងចុចទៅវាទៅបាទគឺជាការស្រេចបាទសូមអរគុណបាទមួយទៀតសម្រាប់ព័ត៌មានចំណាយតាក់ទងទៅតាមលេខទូរស័ព្ទដែលមានក្នុង website នេះផងដែរបាទនិងមួយទៀតគឺ message បាទដែលនៅខាងក្រោម ជារបៀបកក់សំបុត្រយន្តហោះបាទ booking បាទហើយយើងនៅតាមកន្លងទៅណានេះគឺជាកន្លងបាទយើងនៅប្រទេសណាបច្ចុប្បន្ននៅប្រទេសណាឬក៏យើងចង់ចេញដំណើរពីប្រទេសណាទៅប្រទេសណាបាទអញ្ចឹងយើងរើសកន្លងទី1នេះគឺយើងដាក់ទីតាំងប្រទេសដែលយើងចេញដំណើរបាទទីតាំងទី2នេះកន្លងទី2នេះគឺជាប្រទេសដែលយើងចង់ទៅបាទយើងរើសប្រទេសហ្នឹងហើយដូចនេះហើយយើងរកថ្ងៃដែលយើងចេញដំណើរនិងថ្ងៃដែលយើងត្រឡប់មកវិញបាទបន្ទាប់មកយើងចុច search ចុច search ទៅវាចេញកន្លងថ្មីមួយទៀតបាទសម្រាប់កន្លងទី2នេះគឺយើងជ្រើសរើសបាទឈ្មោះក្រុមហ៊ុនដែលយើងចង់ booking បាទចង់ទិញសំបុត្រយន្តហោះហ្នឹងបាទគឺមានឈ្មោះក្រុមហ៊ុននិងតម្លៃព្រមទាំងពេលវេលាបាទម៉ោងធ្វើដំណើរនិងម៉ោងដែលទៅដល់បាទហ្នឹងគឺមាននៅក្នុងហ្នឹងទាំងអស់បាទបាទបន្តមកទៀតគឺយើងចូលខាងលើនេះបាទវាមាន hotel វាមាន activity បាទវាមាន visa វាមាន holiday ហ្នឹងបាទកញ្ចប់កញ្ចប់គឺបងប្អូនអាចរើសតាមហ្នឹងបានបាទគឺមានច្រើនមែនទែនបាទយើងអូសចុះមកក្រោមមាន load ចុចមកចង់បានតាណាគឺបានតាហ្នឹងបាទគឺមានច្រើនមែនទែនសម្រាប់ website មួយនេះផងដែរបាទបាទមួយទៀតសម្រាប់ព័ត៌មានចំណាយតាក់ទងទៅតាមលេខទូរស័ព្ទដែលមានក្នុង website នេះផងដែរបាទនិងមួយទៀតគឺ message បាទដែលនៅខាងក្រោមពណ៌ផ្កាឈូកនោះយើងអាចសរសេរជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានបាទដោយអ្នកនិយាយឆ្លើយតបមកវិញហ្នឹងគឺជាមនុស្សបាទមិនមែនជា AI ទេបាទបាទមួយទៀតយើងអាចសួរព័ត៌មានបន្ថែមតាមរយៈមជ្ឈមណ្ឌលផ្ដល់ព័ត៌មានទេសចរណ៍បាទមានទីតាំងនៅជិតគោលស្ពានសេកុងខេត្តស្ទឹងត្រែង។